អង្កាត់នឹងយកទៅស៊ីទៀតអង្គក៏លោកនិតយេតតតសម្លឹងបន្តិចព្រានព្រៃមកវងបាញ់សាច់ស្លាប់នោះជាអាហារកំពុងតែអាំងរួចសម្រាំងស្រាប់គ្មានខ្លាទាំងប្រាំមួយខំព្រានមនុស្សសាគឺថាហើយជាជ័យជាចំណៃ ដល់ចែកមិនទៅគ្រប់បីគ្នាវាវាចាប់ទំពាខំគ្នាឯងពពោះពិសាក់ត្រង់សោយសោកចំបែងថាអោណោពិភពលោកកៃបើអញរស់ទាល់តែមានគេស្លាប់នេះជាក្រិតច្បាប់ឥតសង្ស័យ ក៏អង្គពួកឆាន់ទាំងពីថ្ងៃដែលបានឃើញភូតហេតុចៃដន្យចឹងរីក៏ពិភពលោកនេះគ្មានតម្លៃថ្ងៃមុខអញធ្វើធខឲ្យបានប្រះដឹងព្រមមានឈ្មោះជាកិត្តិយសបើសិនជាអញរស់ទៅតែមានគេស្លាប់ នេះហើយជាធម្មជាតិមកជាច្បាប់ដូច្នេះពិភពលោកងឹតសូនឈឹងនៅក្នុងវត្តសង្សារពលតែមានការអ្នកត្រាស់ដឹងព្រះពោធិសត្វគិតតែប៉ុណ្ណឹងអស់ទីចាច្រើនកន្លែងណាស់ឥឡូវខ្ញុំចាប់តាមសេចក្តីនិយាយពីប្រជជននមា អង្គព្រះកាយអាយបុតងារបានប្រពីឆ្នាំកាលណាខ្ញុំរូតដូចគេបោះពួយបញ្ជន16ព្រះវសាសិរីសុធោជាប្របីតាគឺថាចង់ឲ្យកូនសោយសម្បត្តិពីព្រោះសក្តិអង្គតកគេប្រមល់រាជជួង មានតែសិក្ខាត្រឹកកៃត្រង់មកជាចោមពងខ្សាត់ក្រៅពីអីរាជកុមារគ្មានណាសោយសម្បត្តិគន់តែមានរាជបរោហិតគេអ្នកជឿស្កាត់ទេថាគ្រោះវិបត្តិនៅក្មេងខ្ចីកុំឲ្យសោយរាជនំកង្វល់ពីព្រោះមិនដឹងដល់ផែនផុសទេ នំតែកលយុគដល់ភារីហើយមិនចេះវិជាអ្វីគេបានប្រជុំគ្នាព្រៀមព្រឹកបណ្ឌិតកវីរាជបរោះកៃនេះនៅក្មេងខ្ចីគួរអីនឹងឲ្យរាជបល្ល័ងបានព្រះពោធិសត្វដឹងថាគេច្រើនអ្នក ក៏ពួកភ្យាក់សាក់ភ្យាក់មើងាយអញដែរប៉ុន្តែព្រះអង្គរៀនសូត្រក្លាហានមានអាចារ្យពិសាប្រមកមួយរូបឈ្មោះទីស្វាមិត្រគង់ថ្ងៃសៅរ៍អាទិត្យក៏ឥតសម្រាកប្រានព្រះអង្គខំរៀននៃពីបុរាណបានចេះគម្ពីរត្រៃវេទទាំងបីទីស្វាមិត្រលោកកវីក្បាល ថាបរោះតកាលនេះប៉ុនប្រសពទេឯងមកកប់ជាមួយរៀនដល់10រៀនអានចប់រហូតខែ3គម្ពីត្រៃវេទគ្មានណារៀនចប់ទេពុះ10ឆ្នាំឆ្នាំ20តែកុមារនេះប្រសពកំពុងក្រៃ3ខែ3ថ្ងៃចេះតែចប់គម្ពីត្រៃវេទហើយ ពេលនឹងអង្គប្រពោធិសត្វលឺសូរតពួកព្រៀមព្រឹកគេឲ្យរៀនបាញ់ធ្នូគ្រូសររែកនោះវាយយូគ្មានណាយិតរួចអីពពោធិសត្វមិនមែនស្ទាក់ស្ទើរតែអញឡមើពេលថ្មីយិតធ្នូបាញ់បំពេចថ្មីសំលេងចេញជារាក់ស្មីញ័រផែនដីដូចឆ្លាបសត្វអន្ទីកំពុងហោះ លោកគ្រូទីស្វាមិត្តអាចារ្យទីសាប្រមោកថាឃើញទេបុតប្រឡោកកំអើលមើងងាយពុតជាពោធិសត្វមិនមែនគំនិតរាយមាយដូច្នេះរឿងដីនេះយើងជីទុកជាគំរូ
ដូច្នេះគួគាត់មុននឹងឲ្យរាជសម្បត្តិត្រូវគិតពិសោធន៍ច្រើនក្រៃពិសោធន៍ច្រើនណាស់ឲ្យព្រះអាយបុត្រពោធិសត្វព្រះសិទ្ធត្រង់សត្រាបើជន់ដល់6វស្សាមានកម្លាំងក្រៃប្រសាទ9រួតខ្ញុំមិនមែនអាងអួតអ្វីគ្រាន់តែគ្នាប្រឡងយកពំពាជាឯកអគ្គមហេសី ប្រឡងនោះគ្នាមិនតិចអីបរិបស្ដេចដទៃ80000 រូប